ការចាប់អរំខណៈប្រទេសឃើញថ្មអណ្ដែត3ដុំនៅក្រមស្លាឆាន់នៅវត្តកូនថ្មាតមានការចាប់អារម្មណ៍រឿងថ្មអណ្ដែតតើជារឿងពិតឬយ៉ាងណាកាលពីពេលថ្មីៗនេះផ្ទុះការចាប់អារម្មណ៍ពីបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាធ្វើការចែកចាយថ្មអណ្ដែតទឹកប្រងព្រៀនខណៈអ្នកខ្លះក៏ជឿខ្លះទៀតក៏ពុំជឿពលបើមិនជឿកុំប្រមាថជាការពិតថ្មអណ្ដែតត្រូវបានចែកចាយដោយបុរសម្នាក់មានឈ្មោះឆៃសុកលៀបជាភាសាបរទេសដោយបានបង្ហោះពីថ្មដល់ចម្លែកមួយនេះថារៀបកន្លែងចាក់បេតុងក៏បានឃើញថ្មអណ្ដែត3ដុំនៅក្រមស្លាឆាន់នៅវត្តកូនថ្មាតបងប្អូនក្រោយមានការបង្ហោះរួចឃើញថាមានការចែកចាយប្រងព្រឹត្តពេញបណ្ដាញសង្គមដោយមានការលើកឡើងវែកញែកខុសៗគ្នាតាមរយៈរូបភាពដែលបានធ្វើការចែកចាយឃើញថាមានបងប្អូនយើងបាននាំគ្នាទៅបន់ស្រន់សុំសេចក្តីសុខខ្លះទៀតក៏បានយកដបទឹកសុទ្ធទៅច្រកទឹកបន្ទាប់ពីត្រាំដុំថ្មនោះផងដែរនិយាយដល់ចំណុចនេះគ្រាន់តែជាជំនឿតែប៉ុណ្ណោះពោលមនុស្សម្នាក់មានជំនឿខុសៗគ្នានោះគួរជម្រាបដែរថាថ្មដែលអណ្ដែតមិនមែនទៅតែមាននោះទេបើយោងតាមវិទ្យាសាស្ត្រថ្មដែលអណ្ដែតទឹកមកពីមូលហេតុទាំងនេះតោះមកស្ដាប់មូលហេតុនៃការអណ្ដែតរបស់ថ្មទាំងអស់គ្នាបើយោងទៅតាមគេហទំព័រ MEC បានបកស្រាយថាថ្មអណ្ដែតគឺជាប្រភេទថ្មភ្នំភ្លើងដែលបំផ្លិចបំផ្លាញដែលផលិតនៅពេលដែលកំអែភ្នំភ្លើងដែលមានចំហាយទឹកនិងឧស្ម័នច្រើនត្រូវបានបញ្ចេញចេញពីភ្នំភ្លើងនៅពេលដែលពពុះឧស្ម័នសាយភាយកំអែនឹងក្លាយទៅជាពពុះនៅពេលដែលកំអែនេះចុះត្រជាក់និងរឹងលទ្ធផលគឺជាវត្ថុធាតុថ្មស្រាលខ្លាំងដែលពោពេញទៅដោយពពុះឧស្ម័នតូចៗដូច្នេះហើយទៅបានជាធ្វើឲ្យថ្មអាចអណ្ដែតទឹកបាននោះជាទូទៅវាមានពណ៌ស្រាលដែលបង្ហាញថាវាគឺជាថ្មភ្នំភ្លើងខ្ពស់នៅក្នុងសារធាតុស៊ីលីកានិងមានជាតិដែកនិងម៉ាញ៉េស្យូមទាបដែលជាប្រភេទធម្មតាត្រូវបានគេចាត់ថ្នាក់ត្រូវបានជីកយកតាមរណ្ដៅចំហនិងវិធីយកថ្មវិធីសាស្ត្រស្រង់ចេញនិងដំណើរការប្រែប្រួលអាស្រ័យទៅលើការប្រើប្រាស់ចុងក្រោយវាអាចត្រូវបានកាត់ចូលទៅក្នុងប្លុកឬកំទេញយ៉ាងណាមិញយោងតាមរយៈបទសម្ភាសន៍មួយលោកឆៃសុកលៀបនិយាយថាដើមតងដំបូងគឺថ្មនេះនៅក្រោមសាលាឆាន់ដោយគាត់ទៅឃើញថ្ម3ដុំនេះដោយត្រៀមចង់ចាក់បេតុងរួចយកថ្មនេះទៅត្រាំទឹករួចក៏អណ្ដែតដូច្នេះព្រះសង្ឃក៏ដូចជាប្រជាពលរដ្ឋនាំគ្នាចូលផងនិងសុំសេចក្តីសុខផងតើបងប្អូនយល់យ៉ាងណាដែរក្រោយថ្មបានអណ្ដែតទឹកដោយមូលហេតុនេះចា៎បើតាមជំនឿថ្មអណ្ដែតទឹកអាចជារបស់ស័ក្តិសិទ្ធិឬមួយក៏របស់ដែលមានគេកាន់អញ្ចឹងទៅប៉ុន្តែបើតាមវិទ្យាសាស្ត្រគឺជាកំអែភ្នំភ្លើងដែលផ្សំចេញពីឧស្ម័ននិងចំហាយទឹកដែលធ្វើឲ្យវាពេលដែលចុះត្រជាក់ទៅវាក្លាយទៅជាដុំថ្មប៉ុន្តែអាចអណ្ដែតទឹកបានប៉ុន្តែបងប្អូនជឿដោយការពិចារណាតើបងប្អូនយល់យ៉ាងណាសូមខមមិនខាងក្រោមអរគុណបងប្អូនទាំងអស់គ្នា